អញ្ចឹងដោយអ្នកនរគ្នាឃើញនេះគឺជាមួយនឹង monitor ចាស់របស់វាអានេះគឺវាជា brand ផ្សេងក្រៅពីក្រុមហ៊ុន Blackmagic អានេះដូចជា Portkeys PT6 ហើយអញ្ចឹងដោយអ្នកនរគ្នាឃើញនេះគឺយើងតឡើងយើងមានខ្សែឃើញទេមាន Type C បោះមកជា HDMI ហើយมันយើងមាន HDMI មួយតង់ទៀតបានចូលមកនេះបាន convert ពីបៃតងអញ្ចឹងណាហ្នឹងហើយអញ្ចឹងវាមានភាពស្មុគស្មាញមែនតើអ្នកនរគ្នាអញ្ចឹងនេះនេះគឺខ្សែយើងមាន HDMI ហើយនេះគឺជាប្រភេទ adapter របស់វាណា C មក HDMI អញ្ចឹងគឺវាអញ្ញច្រើនមែនតើអញ្ចឹងយើងធ្វើការដោះចេញហើយមួយទៀតតកតងជាមួយនឹង monitor នេះគឺវាទៀមទាថ្មិចមាន power គឺយើងត្រូវតម្លើងជាមួយនឹងដាក់ថ្មជាមួយនឹង monitor នេះដើម្បីវាអាច power បានដើម្បីបើកដើម្បី operate បាន OK អញ្ចឹងជាមួយនឹង monitor មួយនេះគឺវាមានភាពខុសប្លែកគ្នាអ្នកនរគឺវាអត់តម្រូវឲ្យយើងត្រូវ